សួរថាតើនៅក្នុងការតែងនិពន្ធបាទស្នាដៃប្រឡោមលោកបាទឬក៏អត្ថបទភាពយន្តរបស់ខ្ញុំបាទតើខ្ញុំប្រើនៅសន្ទហវិធីប៉ុន្មានកម្រិតបាទហើយតើអ្វីជាសន្ទហវិធីបាទតទៅនេះខ្ញុំសូមធ្វើការបកស្រាយនៅចំណោទសួរខាងលើនេះបាទនិយមន័យពាក្យថាសន្ទហវិធីបាទគឺជាវិធីដែលអ្នកនិពន្ធបាទធ្វើការលាក់សាច់រឿងបាទដើម្បីឲ្យអ្នកអានមានចម្ងល់បាទចង់តាមដានបាទស្នាដៃរបស់យើងបាទមិនថាជាអត្ថបទប្រឡោមលោកបាទឬក៏ភាពយន្តបាទតាំងពីដើមរឿងរហូតដល់ទីបញ្ចប់នៃរឿងបាទពីព្រោះគាត់ចង់ដឹងថាតើអ្នកនិពន្ធនឹងដោះស្រាយរឿងបែបណាហើយដំណើររឿងនឹងទៅជាយ៉ាងណាបាទតាមរយៈបទពិសោធន៍ដែលខ្ញុំទៅសេកន្លងមកបាទមិនថាជាអត្ថបទប្រឡោមលោកក្តីបាទឬក៏ជាអត្ថបទភាពយន្តក្តីបាទខ្ញុំបែងចែកការសរសេររបស់ខ្ញុំបាទដោយប្រើសន្ទហវិធីជាទូទៅគឺមាន3កម្រិតបាទកម្រិតទី1បាទគេហៅថាជាសន្ទហវិធីកម្រិតស្មើបាទគឺជាសន្ទហវិធីដំណើររឿងប្រព្រឹត្តទៅធម្មតាសិនបាទដើម្បីឲ្យអ្នកអានចង់ដឹងថាតើបាទដំណើររឿងទៅមុខយ៉ាងម៉េចទៀតបាទគឺអារម្មណ៍របស់គាត់មិនទាន់ពុះកញ្ជ្រោលខ្លាំងទេបាទគឺនៅស្មើធម្មតាបាទខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងតាមរយៈរឿងម្ចាស់កៃដំបាញដែលជាភាពយន្តភាគបានចាំនៅក្នុងប៉ុស្តិ៍ហង្សមាសបាទដែលទើបតែបញ្ចប់ទៅថ្មីនេះបាទគឺដំណើររឿងសន្ទហវិធីកម្រិតស្មើគឺខ្ញុំលើកទៅចំចំណុចរបស់តួអង្គនារីម្នាក់បាទឈ្មោះណយបាទគឺបងណយបាទគាត់គឺមានជានារីម្នាក់ដែលមានភាពក្លាហានបាទហ៊ានក្រោកឈរឡើងតស៊ូប្រឆាំងទាមទារសិទ្ធិសេរីភាពបាទទាមទារគុណតម្លៃបាទរបស់កម្មករបាទហើយមិនតែប៉ុណ្ណោះក៏មានភាពក្លាហាននៅក្នុងការជួយយកអាសាបាទនារីដែលរងគ្រោះដោយសារចង្វាយនេះឲ្យពុំខ្លាចពុំបារម្ភអំពីសុខសុវត្ថិភាពខ្លួនឯងបាទដូច្នេះហើយទើបឲ្យអ្នកទស្សនាមានអារម្មណ៍គិតឃើញថាបងណយគឺជាមនុស្សស្រីដែលក្លាហានបែបនេះតើអនាគតរបស់បងណយទៅជាយ៉ាងណាបាទអ្នកម្ចាស់កៃដំបានម្ចាស់រោងដំបាននោះហើយនឹងបពុរបស់គាត់សិតតែជាមនុស្សដែលមានចិត្តខូខើកាយសាហាវអញ្ចឹងធ្វើឲ្យអ្នកអានមានចម្ងល់ចង់តាមដានបន្តទៅទៀតថាតើជោគវាសនាអនាគតរបស់បងណយទៅជាយ៉ាងណាបាទនេះគ្រាន់តែជាអារម្មណ៍របស់គាត់ស្មើសិនទេបាទគាត់នឹងមានអ្វីដែលជាបញ្ហាពុះកញ្ជ្រោលក្នុងចិត្តទេបាទក៏ប៉ុន្តែនៅក្នុងដំណាក់កាលទី2សន្ទហវិធីកម្រិតមួយទៀតគេហៅថាជាសន្ទហវិធីពង្រៀងបាទសន្ទហវិធីបង្វែងបាទឬក៏សន្ទហវិធីបំភាន់បាទចំណុចទី2ហ្នឹងវាមានឈ្មោះថាសន្ទហវិធីបាទពង្រៀងបង្វែងបំភាន់បាទវានៅក្នុងន័យហ្នឹងគឺដើម្បីបំភាន់អ្នកអានឬក៏អ្នកទស្សនាដើម្បីពង្រៀងអ្នកអានអ្នកទស្សនាឬក៏ដើម្បីធ្វើឲ្យអ្នកអានមានការយល់ច្រឡំបាទអញ្ចឹងខ្ញុំបានប្រើនៅសិលវិធីនៅក្នុងការសរសេរដែលប្រើសន្ទហវិធីឲ្យតួអង្គបងណយត្រូវបានបង្រៀនងាយកងយកទៅសម្រាប់បាទហើយឃើញរូបភាពជាក់ស្ដែងថាបងណយនឹងពិតជាត្រូវបានបង្រៀនងាយកងសម្រាប់មែនឲ្យយកចងជាមួយអុំថ្មហើយយកទៅទម្លាក់ក្នុងទឹកបាទជីកទូកយកទៅទម្លាក់ចោលក្នុងទឹកបាទកន្លែងនេះហើយគេហៅថាសន្ទហវិធីបំភាន់បាទពង្រៀងបង្វែរធ្វើឲ្យអ្នកទស្សនាមានអារម្មណ៍ថាបងណយស្លាប់ហើយក៏ប៉ុន្តែគាត់មិនអស់ចិត្តបាទមានទស្សនិកជនខ្លះមិនអស់ចិត្តថាហេតុអីក៏ឲ្យបងណយស្លាប់បាទចង់ដឹងទៅទៀតទៅមើលថាតើបងណយនេះពិតជាស្លាប់មែនឬក៏អត់ពីព្រោះវាដូចជាអយុត្តិធម៌ចំពោះបងណយខ្លាំងណាស់ដែលឲ្យគាត់ស្លាប់នៅក្នុងរូបភាពបែបហ្នឹងហើយនៅក្នុងគុណធម៌របស់គាត់ខ្ពស់បែបនេះទៀតបាទការកំណត់ជួបវាសនារបស់បងណយឲ្យគាត់ស្លាប់បែបនេះគឺវាដូចជាមិនទាន់សមដូចជាមិនទាន់អស់ចិត្តនៅក្នុងអារម្មណ៍របស់ទស្សនិកជនខ្លះប៉ុន្តែមានទស្សនិកជនខ្លះបានកាត់សេចក្តីថាបងណយគឺពិតជាស្លាប់មែនហើយប៉ុន្តែទស្សនិកជនមួយចំនួននៅមិនទាន់អស់ចិត្តនៅបន្តរងចាំតាមដាននៅចំណុចធំ2នៅក្នុងសន្ទហវិធីកម្រិត2នឹងបាទគឺទី1ចង់ដឹងថាតើបងណយនេះពិតជាស្លាប់ដោយអយុត្តិធម៌បែបនេះមែនឬក៏អត់ហើយមួយទៀតនោះគឺចង់ដឹងថាតើអ្នកដែលបានសម្លាប់គាត់បង្រៀននាយកងនោះនឹងមានជោគវាសនាបែបណាវិញនៅពេលដែលគាត់ធ្វើរឿងដល់ខូខើបែបនេះចំពោះបងណយគឺគាត់ចង់ដឹងអំពីជោគវាសនារបស់បង្រៀននាយកងហើយនឹងធាតុពិតនៃការស្លាប់របស់បងណយតើពិតជាស្លាប់ឬក៏នៅរស់ឬក៏មានរូបភាពអ្វីទៀតអាចអ្នកនិពន្ធលាក់បាទអញ្ចឹងនេះហើយគេថាជាសន្ទហវិធីកម្រិតមួយទៀតគឺបំភាន់បង្វែងពង្រៀងដើម្បីធ្វើឲ្យអ្នកទស្សនាឬក៏អ្នកអានមានចម្ងល់ចង់ដឹងសាច់រឿងតទៅមុខទៀតបាទឥឡូវយើងចូលមកដល់សន្ទហវិធីកម្រិតទី3គឺជាកម្រិតខ្ពស់បាទគេហៅថាសន្ទហវិធីត្រឡប់ក្រោយទី1ដែលនៅត្រង់
ភាគណាមួយឬក៏ឆាកឈុតណាមួយនោះគឺចេញតួអង្គដែលស្លាប់ហ្នឹងមកវិញបាទឬក៏ចេញតួអង្គហ្នឹងមកវិញបាទអញ្ចឹងកន្លែងហ្នឹងហើយរឿងសាច់រឿងដែលម្ចាស់កេរដំបាយនេះគឺនៅចិត្តភាគប្រហែលម្ដុំភាពបញ្ចប់នោះគឺតួអង្គបំណុលចេញមកវិញបាទអញ្ចឹងធ្វើឲ្យអ្នកអានឬក៏អ្នកទេសនាបើពេលបើគាត់បានអានអត្ថបទភាពយន្តឬក៏បានទេសនាភាពយន្តផ្ទាល់បាទគឺគាត់មានការភ្ញាក់ផ្អើលស្រឡាំងកាំងរំភើបរីករាយទៅតាមវត្តមានរបស់តួអង្គដែលគិតថាស្លាប់នោះចេញមកវិញបាទហើយនៅពេលនោះគាត់ចង់ដឹងគាត់មានចម្ងល់ខ្លាំងថាហេតុអីបានជាគាត់មិនស្លាប់តើមានមូលហេតុអ្វីបាទក្រែងគេយកគាត់ទៅទម្លាក់ក្នុងទឹកហើយហេតុអីក៏គាត់មិនទាន់ស្លាប់រស់វិញដោយរបៀបណានៅពេលនោះហើយដែលអ្នកនិពន្ធប្រើនៅសន្តិហវិធីត្រឡប់សាច់រឿងមកវិញបាទបកក្រោយមកវិញបាទការបកក្រោយមកវិញនេះគឺអាចធ្វើបានតាមវិធី2បាទទី1ឲ្យតួនឹងនិយាយរឿងរ៉ាវប្រាប់តែមិនបាច់ថតជារូបភាពក៏បានដែរគ្រាន់តែយើងនិយាយដំណើររឿងចេះមួយចេះពីរទៅដើម្បីឲ្យដឹងថាហេតុអីបានស្លាប់អ្នកណាជួយអីចឹងទៅបានដូចជារឿងម្ចាស់គេដំបានចឹងឬក៏យើងអាចថតរូបភាពរំលឹកឡើងវិញពីព្រឹត្តិការណ៍នៅពេលដែលគេយកទៅគាត់សម្រាប់ហើយមានអ្នកណាមកជួយគាត់អាពេលបន្តទៅទៀតបាទក៏ប៉ុន្តែបើយើងខ្ជិលថតទេបាទដោយសារចំណាយពេលវេលាចំណាយថវិកាធនធានច្រើនទៀតនោះដូច្នេះយើងគ្រាន់តែប្រើភាសារំលឹកបាទនិយាយរឿងប្រាប់ដល់មិនចាំបាច់អមជាមួយរូបភាពក៏បានដែរប៉ុន្តែយកល្អបើសិនបើយើងមានពេលមានធនធានគ្រប់គ្រាន់គឺយើងគួរតែថតរំលឹកដើម្បីឲ្យគេមើលឃើញភាពជាក់ស្ដែងប៉ុន្តែនៅក្នុងរឿងម្ចាស់កេរដំបាយគឺពុំបានលើកយកមកធ្វើការថតឲ្យយើងឃើញទស្សនវិជ្ជានោះទេគ្រាន់តែជាការនិយាយសន្ទនាគ្នាដោយសារតែភាពរបស់យើងមានកំណត់ធនធានរបស់យើងចំណាយគឺយើងត្រូវគិតថាវាបានថតក៏វាមិនបញ្ហានោះដែរសំខាន់គឺគ្នាសន្ទនាគ្នារបស់តួអង្គគឺគេអាចយល់បានហើយបាទអញ្ចឹងធ្វើឲ្យទស្សនិកជនអស់ចំណល់ពីការស្លាប់របស់បំណយដែលគាត់គិតថាស្លាប់ហើយរស់ឡើងវិញបាទដូច្នេះជារួមមកយើងឃើញថាតាមរយៈរឿងដែលបានលើកឡើងមកនេះគឺជាចំណែកមួយបាទហើយក្នុងរឿងរាជនីភូមិគ្រឹះក៏ខ្ញុំប្រើប្រាស់នៅសន្តិហវិធីដូចនេះច្រើនដែរបាទគឺវាមានភាពលំនាំបែបគ្នានឹងចឹងបាទសរុបមកយើងឃើញថាសន្តិហវិធីកម្រិតស្មើអារម្មណ៍ធម្មតាមិនទាន់ពុះកញ្ជ្រោលបាទសន្តិហវិធីកម្រិតទី2គឺពង្រៀងបង្វែរបំភាន់ដើម្បីឲ្យធ្វើឲ្យអ្នកទេសនាឬក៏អ្នកអានកាន់តែមានចម្ងល់ថាតើតួអង្គយ៉ាងម៉េចបាទទៅមុខទៀតបាទចង់តាមអានទៀតថាតើជួបវាសនារបស់តួអង្គយ៉ាងម៉េចបាទសន្តិហវិធីត្រឡប់បានន័យថាយើងធ្វើឲ្យអ្នកអានគិតខុសហើយយើងចាប់បកក្រោយទៅឆ្លុះបញ្ចាំងសាច់រឿងដើម្បីឲ្យគាត់យល់ឡើងវិញថារឿងនោះចេះទេបាទសរុបមកគឺមាន3នឹងបាននៅក្នុងបទពិសោធន៍នៃការសរសេររបស់ខ្ញុំនៅក្នុងការបង្កើតសន្តិហវិធីនៅក្នុងស្នាដៃធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកអានឬក៏អ្នកទេសនានឹងមានចិត្តចង់តាមដានបាទព្រោះតែងឿងឆ្ងល់ព្រោះតែចង់ដឹងបាទដូច្នេះរឿងរបស់យើងការណាចេះប្រើនៅសន្តិហវិធីគឺវាតាក់ទាញអារម្មណ៍របស់អ្នកអានអ្នកទេសនាបាទប្រសិនបើយើងធ្វើការបង្ហាញត្រង់បាទជារបៀបកខកខងលំដាប់លំដោយដោយមិនចេះដោយកាត់ព្រឹត្តិការណ៍យកមកគុំផ្ដុំគ្នាដើម្បីទេបាទដាក់ចេញជារឿងទេជាអ្នកមើលអត់មានបំណិននៅក្នុងការគិតការត្រេះរិះបញ្ហាចេះយកសាច់រឿងមកគុំបញ្ចូលគ្នាប្រើការគិតប្រើការវិភាគការសំយោគសន្និដ្ឋានទេបាទគឺគាត់មើលដោយអារម្មណ៍ស្មើហើយអត់រីកចម្រើននៅក្នុងការគិតការវិភាគនឹងខ្លាចទៅជាមនុស្សដែលមានចង់និយាយថាខួរក្បាលរេភ្លេចនៅក្នុងការរិះគិតទៅលើបញ្ហាក្នុងជីវភាពរស់នៅជាក់ស្ដែងផងដែរប្រសិនបើយើងធ្វើរឿងដែលឆ្លុះបញ្ចាំងអំពីល្បិចកិច្ចកលនៅក្នុងការបង្កើតសាច់រឿងបញ្ហារឿងចងរឿងដោះស្រាយរឿងទៅបាទអ្នកទេសនាឬក៏អ្នកអានបានមើលរឿងយើងទៅជ្រាវជ្រាបបានច្បាស់ទៅគាត់រីកចម្រើននៅក្នុងការគិតផងគាត់អាចធ្វើការដោះស្រាយបញ្ហានៅក្នុងជីវភាពរស់នៅជាក់ស្ដែងដោយអនុវត្តទៅតាមគតិខ្លះដែលមាននៅក្នុងរឿងផងដែរបាទដូច្នេះសន្តិហវិធីគឺមានប្រយោជន៍ខ្លាំងនៅក្នុងនាមជាអ្នកនិពន្ធបាទគឺយើងត្រូវចេះប្រើសន្តិហវិធីកលុកកលាក់សាច់រឿងឲ្យបានច្រើនខណៈច្រើនដំណាក់បាទធ្វើយ៉ាងម៉េចដើម្បីឲ្យអ្នកអានទាយមិនត្រូវបាទទោះជាគាត់ទាយត្រូវក៏គាត់នៅតែចង់ដឹងថាតើរឿងនេះយ៉ាងម៉េចបាទសូមអរគុណបាទបងប្អូនក្មួយក៏ដូចជាប្រិយមិត្តទាំងអស់ដែលបានតាមដានទស្សនានៅការអធិប្បាយរបស់ខ្ញុំតាក់ទងជាមួយនឹងពលិខ្លះនៅក្នុងការសរសេរអត្ថបទប្រឡងលោកភាពយន្តបាទសូមជូនពរបាទបងប្អូនក្មួយក៏ដូចជាប្រិយមិត្តទាំងអស់ជួបប្រទះតែពុទ្ធពរទាំង4ប្រការក៏បីគ្លៀងគ្លាដែរបាទក្នុងរដូវកាលប្រជុំនេះបាទសូមទទួលបាននៅសេចក្តីសុខសុវត្ថិភាពក្នុងការធ្វើដំណើរទៅតាមវត្តអារាមឬទីកន្លែងកម្សាន្តផ្សេងៗបាទសូមអរគុណសូមជម្រាបលាបាទ